ទៀតហើយអូយហត់ហ៎រត់មកពុំមកនេះដល់ហើយខ្នាតទៀតហើយនេះ4ថ្ងៃជាប់គ្នាចូលរហូតអត់មានលោមួយថ្ងៃទេនេះដល់ហើយនេះអាយយចូលរាល់ថ្ងៃហ្មងនេះកន្លែងអែមអែមប្លង់នេះចូលមួយថ្ងៃមួយថ្ងៃមួយនេះមេមេយុទ្ធនាអស់នេះ ចូលមកចូលឲ្យចូលមួយថ្ងៃមួយថ្ងៃមួយដូចគេរាប់ចឹងកាចដល់ហើយនេះវាទៅជាប់ចឹងវាមានកម្លាំងចាប់ចាប់មកវិល វល់ ចាប់មក ទុកចិត្តដែរតាមរហូតតាមរហូត ដល់ហើយហូខាំនេះខាំមកកាចដល់ហើយនេះយោជាតិទៀតហើយអែមអែមមេមេ ច្រើននេះពងលៀនដាតអើយទៀកវាទៅទៅនោះផុតទៅទៅគាត់ទៅនោះ ជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំងើបពីដេកមកគឺមានអារម្មណ៍ថាចង់ទៅមើលស្រែអីចឹងណាបងប្អូនបំពេញធ្វើជាកូនល្អសារយើងលាកទុកអាគំនិតល្អនឹងយូរពេកខ្លាចវាប្អូមហ៎អញ្ចឹងថ្ងៃនេះគឺងើបពីដេកមកអត់មានអីទេបងប្អូនចាប់តែម៉ូតូគឺថាត្រង់ត្រោកាខ្វេមុនសិនព្រោះមនុស្សខ្ញុំចូលចិត្តផឹកកាខ្វេមែនទែនហើយដោយបងប្អូនឃើញពីដើមវីដេអូអញ្ចឹងគឺទៅគឺជួបទៀតហើយបងប្អូនអើយគឺជួបអានោះទៀតហើយគឺពោះហ្នឹងឯងគឺនៅនឹងដបោកវៀនវៀនគិនស្រែបងប្អូនចាំមើលវីដេអូនេះ ទាំងអស់គ្នាទៅឃើញហើយពីដើមដល់ចប់ទៅខ្ញុំដាក់នៅក្នុងវីដេអូនេះដែរហើយនេះបងប្អូនបន្ទាប់ពីយើងជិះម៉ូតូមកពីផ្ទះមកយើងចូលមកទិញកាហ្វេផឹកមួយកែវសិនបងប្អូនហើយចាំពេលដែលយើងទិញកាហ្វេផឹកមួយកែវចាំយើងជិះទៅមើលស្រែទាំងអស់គ្នាបងប្អូននេះមើលមុខងើបពីដេកមកមុខនឹងហើមឡើងមុនចូលមកបងប្អូនអើយដោយសារតែពីមួយថ្ងៃនេះគឺដើរប៉ះក្តៅច្រើនពេកហើយបន្ទាប់ពីយើងទិញកាហ្វេមួយកែវបងប្អូនខ្ញុំក៏ចាប់ផ្ដើមចេញម៉ូតូដើម្បីដើម្បីជិះទៅស្រែទៅមើលស្រែយើងតែម្ដងអញ្ចឹងណាបងប្អូនហើយ បងប្អូននៅខាងបងប្អូនមានទឹកឬក៏អត់ទេស្រាប់ខំខ្ញុំនេះមួយគឺអត់មានទឹកទេបងប្អូនអត់ដឹងមិនតាំងពីនិយាយទៅតាំងពីដើមខែវស្សាមកគឺអត់ដែលមានភ្លៀងមានអីទេដូចបងប្អូនចាំមើលខ្ញុំឲ្យមើលតាមផ្លូវនេះក៏មានទឹកដែរគឺតាមបន្លែតាមអីគឺខាស់ទឹកអស់លីងអត់ដែលមានភ្លៀងអត់ដែលមានគោអីទេគឺស្រូវវិញគឺសិតតែស្មៅដែរកន្លែងនេះស្រូវខ្ញុំដែរបងប្អូនមើលស្រះខ្ញុំអីសិតតែនិយាយទៅគឺអត់មានទឹកសោះតែម្ដងគឺដីគោកសក្បោះ និយាយពីស្រូវវិញប្របងប្អូនអើយប្រយកតែមែនតើហើយតិចបងប្អូនអត់យល់ពាក្យប្រនឹងទៀតគឺវាអាក្រក់បងប្អូនវាអត់មានភ្លៀងអត់មានអីទៅយើងអត់មានបានបាញ់ថ្នាំដាក់ជីដាក់អីបងប្អូននេះស្រូវបងប្អូនឃើញទៅពីយើងជីកំភ្លេតមកមកដល់ស្រូវនេះមិនមែនស្រូវខ្ញុំទេគឺស្រូវបងប្អូនយើងទេហើយនេះខាងនេះគឺស្រូវរបស់បងរបស់ខ្ញុំស្រូវគេហៅស្រូវចង្ការបងប្អូនគឺទឹកព្រោះចេះដោះមកល្អទេហើយបងប្អូនអាចមើលដីបានគឺអត់ដែលមានភ្លៀងទេបងប្អូនគឺរៀងយោរៀងយោបណ្ដោយខ្ញុំឃើញខាងគេនោះគឺទឹកច្រើនមែនទែនមើលតាមទូរស័ព្ទឃើញទឹកចំនួនទឹកអីបើថាខាងខ្ញុំនៅវិញគឺអត់មានទឹកអត់មានអីទេដីគោកហ្នឹងគឺនៅខាងខេត្តបន្ទាយមានជ័យបងប្អូនមានបងប្អូនសួរខ្ញុំច្រើនថានៅខេត្តណាខេត្តណាគឺខ្ញុំនៅខាងខេត្តបន្ទាយមានជ័យបងប្អូនហើយនេះបន្ទាប់ពីយើងដើរមកបងខ្ញុំក៏គាត់ថាងអនឯងទៅមើលនឹងដបោកនោះមកបងឃើញរួនពោះស្មានតតរួនបងប្អូនលេងពោះនៅក្នុងនោះបណ្ដោយគឺវានៅរួនរៀកមែនទែនហើយនេះជំរឿខ្ញុំវែកមើលអត់មានដឹងថាពោះនៅក្នុងនោះណាបងប្អូនខ្ញុំស្មានតតរួនវាក៏ឃើញរួនដល់ពេលវែកទៅបងប្អូនអើយដាក់កាមេរ៉ាទៅលេងវាដេកសងំក្នុងនោះបណ្ដោយបងប្អូនចាំមើលកន្លែងនេះនេះវាដេកឲ្យវាកវៀននៅក្នុងនោះអាពោះមួយនេះគឺវាអត់ចេះផ្អើលទេបងប្អូនគឺប្រភេទពោះសកាចាស់បងប្អូនគឺវាអត់ផ្អើលយើងទេមិនមែនដូចពោះវៃដបោកពោះព្រៃពោះសាំងអានោះគឺវាផ្អើលយើងក៏លឺសលេងយើងដើរឬក៏លឺសលេងយើងនិយាយគឺវាផ្អើលរត់បាត់ហើយបើពោះនេះវិញអត់ទេបងប្អូនតើយើងដើរឡើងជិនវាគឺវាចឹកយកតម្ដងគឺវាអត់ផ្អើលទេហើយវាមានពឹសខ្លាំងមែនទែនហើយបងខ្ញុំក៏ចាប់ផ្ដើមយកឈើយកអីឆ្កឹះចេញអីចឹងណាបងប្អូនហើយយើងអត់ទុកវាទេបងប្អូនបងប្អូនណាឃើញបងប្អូនភាកតិចមួយចំនួនទូចទេចង់អភិរក្សពោះមួយនេះចង់ឲ្យទុកចង់ឲ្យកុំឲ្យសម្លាប់កុំឲ្យអីវាបងប្អូនអើយខ្ញុំគាត់តែប្រាប់ទេខ្ញុំអត់ដឹងថាឥឡូវនេះខាងបងប្អូនអត់មានឬក៏មិនទេតែបើសម្រាប់ខាងខ្ញុំគឺច្រើនអត់ដែលមានណាគេចង់ទុកពោះមកប្រភេទនេះទេបងប្អូនដោយសារតែវាច្រើនលុះលុបហើយវាបើយើងទុកថ្ងៃនេះគឺថ្ងៃក្រោយពេលយើងមកបាញ់ថ្នាំស្រូវអីគឺវាបង្កគ្រោះថ្នាក់ដល់យើងខ្លាំងមែនទែនខ្ញុំហ៊ាននិយាយបែបនេះជាងអញ្ចឹងបងប្អូនកុំចង់ទុកមកពោះមកប្រភេទនេះដូចជាពោះពឹសអញ្ចឹងកុំទុកវាបងប្អូនបើឃើញវាវៃវាចោលទៅខ្ញុំនិយាយមែនបងប្អូនបើយើងទុកពោះនេះនៅថ្ងៃនេះឲ្យវារស់តទៀតដល់ពេលថ្ងៃក្រោយស្រូវយើងដោះវែងយើងត្រូវមកមើលថែស្រូវបាញ់ជីឬក៏យើងដាក់ថ្នាំអីបាញ់ថ្នាំបាញ់អីស្រូវពេលស្រូវយើងដោះវែងអញ្ចឹងយើងពិបាកនៅពេលអញ្ចឹងវាអាចចឹកយើងណាបងប្អូនហើយ ខ្ញុំបញ្ជាក់ប្រាប់បងប្អូនពស់នេះគឺវាកូននៅក្នុងពោះកូនវាគឺអត់មានពងដូចពស់ផ្សេងផ្សេងទេគឺកូនវាគឺកើតនៅក្នុងពោះនឹងតម្ដងដល់ពេលវាលេចមកគឺកើតកូនដូចកើតកូននៅអត់មានពងចេញមកក្រៅពោះទេណាបងប្អូនអញ្ចឹងវាស្រួលការនេះមែនទេណាការបន្តពូជរបស់វាគឺពិតជាស្រួលមែនទេអត់មានពិបាកដូចពងពោះផ្សេងផ្សេងទេអញ្ចឹងគឺវាសម្បូរហើយវាច្រើនខាងខ្ញុំគឺច្រើនមែនទេហើយអាពោះនេះបងប្អូនទោះវាទូចប៉ុណ្ណាក៏វានៅតែមានពឹសដែរបងប្អូនខ្ញុំហ៊ាននិយាយជាងបុតសាមីរបស់ខ្ញុំក៏ធ្លាប់វាខាំដែរគឺកូនទូចទីប៉ុណ្ណកូនដៃទេបងប្អូនហើយគាត់ក៏អត់ចង់ទូពេកដែរបងប្អូនដល់ពេលប្រពន្ធអីគាត់បខំដែរមិនគាត់តោដល់ពេលទៅដល់ពេទ្យបងប្អូនលេងគាត់និយាយប្រាប់ខ្ញុំណាគាត់ថាគាត់មើលអីអត់ឃើញទេបងប្អូនគឺវាបិទភ្នែកបើកភ្នែកទៅគឺឃើញតែកាឡាពោះនឹងទេគឺវាពឹសខ្លាំងមែនទែនបងប្អូនបញ្ជាក់វីដេអូនេះបើខ្ញុំនិយាយតាមការពិតហ្នឹងបងប្អូនគឺពោះនេះបើថាអ្នកកាយសម្បទារឹងមាំអាចស៊ូបានប្រហែលជា3ទៅ4ម៉ោងបើថាដូចអ៊ំឬមនុស្សចាស់ដែលគាត់អត់សូវមានកាយសម្បទារឹងមាំគឺអាចតែ1ម៉ោងទៅ2ម៉ោងទេបើថាអត់ទាន់យកអត់ដល់ពេទ្យគឺដឹងតែជាតិរយរបស់វាហើយខ្ញុំហ៊ាននិយាយបែបនេះព្រោះអីពឹសវាខ្លាំងមែនទែនបងប្អូនខាងខ្ញុំអ្នកជឹកម៉ាកាណូនេះធ្លាប់ពោះនេះជឹកគឺជឹកច្រើនខ្លាំងមែនទែនមិនមែនទឹកតែមានពោះនេះប្រហែលឆ្នាំដូចជាមានប្រហែលជាវាយូរឆ្នាំដែរហើយបងប្អូនគឺពោះនេះគឺគេអត់ដែលទុកទេឃើញគឺគេវាយអត់ដែលអស់ទៀតហើយវាសម្បូរណាស់ពោះនេះដូចខ្ញុំនិយាយចឹងខាងខ្ញុំចឹងបងប្អូនដែលចង់អភិរក្សអីខ្ញុំសឹងថាតាមតែចិត្តខ្ញុំនិយាយណាចង់ឲ្យបងប្អូននិយាយមែនណាខ្ញុំថាបើបងប្អូនចង់អភិរក្សឲ្យយកទៅមែនខ្ញុំឲ្យយកទៅដាក់ក្នុងផ្ទះមែនហើយនិយាយត្រង់ណានេះណាជារឿងតមួមកដែរបងប្អូនដល់ពេលលឺតែចង់អភិរក្សពោះមួយប្រភេទនេះខ្ញុំអត់ដឹងនិយាយថាម៉េចដល់ពេលអញ្ចឹងហើយក៏មានបងប្អូនច្រើនគាត់យល់លើសារតែខេតខាងគាត់គឺមានដូចខាងខ្ញុំដែរអញ្ចឹងគាត់ក៏ឲ្យសម្លាប់វាទៅអាប្រភេទពោះពឹសពោះចង្រៃបែបនេះនោះកុំទុកវាតែខាងគាត់ដឹងអត់មានមិនទេគាត់លេងចង់ឲ្យទុកពោះនេះទុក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 អត់ដឹងថាពោះនេះប្រកបការគ្រោះថ្នាក់យ៉ាងណាតែដឹងហើយនេះបងប្អូននេះប្រភេទពោះពឹសគឺវាអើតកបែបនេះពេលវាគឺវាអើតកកច្រើនបងប្អូនមើលវីដេអូស៊ីនទៅចង់ដឹងថាសលេងវាធំប៉ុណ្ណាខ្ញុំដាក់វីដេអូស៊ីនឲ្យបងប្អូនមើលបដ ாய் ធំបងប្អូនអើយខាងខ្ញុំសបោមែនទេខ្ញុំបានក្រងឡើងជើងចង់ភ្ញាក់ច្រើនបងប្អូនច្រើននេះពងលៀនដាតបាយអានេះកត្រាក់ហ្នឹងបងអូវាកត្រាក់វាធ្វើកត្រាក់ផ្អើលវាចេះលោតចេះនេះណាអូភ្ញាក់វាដែរហើយវាអត់ហាងលហួនទេពោះនេះវារឿងស្ពឹកប៉ុន្តែវាកត្រាក់ម្ដងវាមិនដឹងជាម៉េចចុះបើសួរថាឲ្យវារហ័សរហួនដូចពោះផ្សេងអត់វាទេហើយវាឃើញយើងវារត់អត់វាអត់រត់ទេបើថាយើងដើរជឿនចាក់យកគ្នាតំណងនេះអត់ចេះញ៉ៃញ៉ៃច្រើនទេអានេះមកមនុស្សចិត្តឆៅណាត្រូវវាយនេះហើយចាំតែកាប់ទេបើមនុស្សវិញហៅមនុស្សចាំកាប់គីចាំវាយគីពីក្រោយណាទៅដើរចំហើយមុនបើអើទៅដើរចំជឿនហើយប៉ុចត្រៀមទទួលពេទ្យទៅអូមើលសលេងវាគឺហឹមឯងទេណារូទូញៀបគឺហឹមមនុស្សដាក់មកដបងរេះហើយបន្ទាប់មកទៀតនេះបងប្អូនគឺខ្ញុំក៏បានមកតាមបងហើយនឹងគ្នារបស់ខ្ញុំបានជីកពោះចាំខ្ញុំអីចឹងណានេះគេមកតាមជីកយកអាស្នក់នេះគឺប្រហែលជា3គីឡូបងប្អូនធំមែនទែនហើយគេមកជីកតាមរោវានេះបងប្អូនហើយខ្ញុំជាមួយខ្ញុំដាក់សលេងស៊ីនឲ្យស្ដាប់ខ្ញុំជឿបញ្ចូលសលេងបងប្អូនដាក់សលេងស៊ីនបងប្អូនស្ដាប់បណ្ដោយ មាត់ណែគេនឹមជីកនេះអូ3 4នេះអូគេសុទ្ធសម្រាប់ការងារប្រាក់ខែម្នាក់1000ដុល្លារនោះគេនេះគេសុទ្ធមកជីកពោះនេះមកតាមនេះអោដៃក្លៃក្តៅចង់ងាប់នេះដាក់អោមកទៅពាក់អោក្តៅមកសាច់អស់ហើយមកសាច់អស់ហើយនេះទេមិនគេជីអីដូចចង់ចោនេះស្នក់ដល់ប៉ុណ្ណាហើយណានេះស្នក់ពោះអុយមកពោះធំមកមកធ្វើការជីស្មាត់សាន់ទៅមកវៀតណាមមកចេញញមកកែច្មោះកែច្មោះដើម្បីទាក់ទាញអូនពោះជីលូប៉ានោះទៅណាហ៎អីអត់ខ្លាចពោះទេស្មាត់ខ្ញុំ បើរត់ទៅពោះរត់ពោះខ្លាចពោះចាប់ តលេជំនីចោបាត់ហើយ កាប់អត់ដែរសោះដល់ហើយ អូនេះស្មាត់ដល់ហើយស្មាត់ ចាក់មកលើ រត់វាឡើងលើហើយពោះវាត្បូកនោះឡើងលើហើយ8គីឡូរត់ចូលរន់យាយពីថាអឺនេះហ្នឹងនេះខំតាមលោកអូក្រងក៏ខាំមិនឈឺទៀត ហើយនេះបងប្អូនកន្លែងនេះសារតែវាខ្យល់ខ្លាំងពេកអញ្ចឹងខ្ញុំក៏ស្រេចចិត្តថាបញ្ចូលសលេងបងប្អូនស្ដាប់ទៅ តាមពិតទៅបងប្អូនកន្លែងនេះគឺជីអត់បានទេរោវាអត់ឃើញទេអត់ដឹងថាវាទៅណាហើយជីជីក៏នឹមគ្នានិយាយទៅរឿងអឺបើបានអាំងមឿនបើបានអង្គុយផឹកបើបានអាំងសាច់គោក្លែមអីមិនដឹងឆ្ងាញ់ប៉ុណ្ណាទេហើយណាទៅមានអារម្មណ៍ជីបងប្អូនមកលេងតែអញ្ចឹងនឹមគ្នានិយាយទៅរឿងផឹករឿងស៊ីចង់ផឹកហើយអាកំពុងថ្ងៃក្តៅចេញណាទៅចង់ជីទៀតបងប្អូនអញ្ចឹងក៏មានមិនទៀតមានតែបបួលគ្នាក៏មកផ្ទះវិញក៏រេប្រាក់គ្នាក៏ទិញស្រាផឹកបងប្អូនអញ្ចឹងវីដេអូក៏មានតែប៉ុណ្្នឹងដែរបងប្អូនចាំជួបគ្នានៅវីដេអូក្រោយបាយបាយចុងក្រោយគឺផឹកចប់អាដែល ហើយហើយដល់ហើយអើយ ចូលសគីឡូដល់បងប្អូននេះ ស្មាត់យើងបានម៉ៃកាក់កបដល់ហើយអត់មានអំបិលអំបិលដូចមុនទេ ចូលមកអឺកម្លាំងដល់ ដល់ហើយនេះ អូ ប4ចូល5គីឡូនេះជាតិណា មិនសមមិញចូល3កន្លះថ្ងៃនេះចូលប្រហែល4គីឡូ4គីឡូ2ឯនេះបងប្អូននេះ ដល់ហ่ะ ចង់បានតំណតំណងក៏បានបងប្អូនចាំខ្ញុំ បានរាល់ថ្ងៃពេកតលន់នេះអើយដល់ហើយ 5ថ្ងៃចុះគ្នាបងប្អូនញ៉ាំតែពោះ មើលហើយបងប្អូនអត់មានទិញពីផ្សារណា ផ្លែបងប្អូននេះស្នាម ទិញមកពីផ្សារទេព្រោះវីដេអូផតមានតបានលុយទេបងប្អូន លះអោលីងបងប្អូនអើយអូយ៉ា គ្រាន់ទិញពីគេមកពីណានេះ អែបងប្អូនអើយ ពោះ1គីឡូ3 4 5ម៉ឺនហើយតមធ្វើវីដេអូតបានលុយហ្នឹងនេះ បងប្អូនអើយណាអូ អូយកម្លាំងហ៎ ហើយ មិនគួរឲ្យជឿមើលម៉ោង4អត់ជាប់ទេបងប្អូនមកមើលម៉ោង ដៃបង 5ជាប់ទៀត នេះឲ្យបងប្អូនដៃដៃបងប្អូននេះ អូ ទៅលមូលដៃមួយខ្ញុំដៃខ្ញុំមួយពោះប៉ិនគ្នាចយបងប្អូនអើ នេះ យក ន្លែងនេះកន្លែងព្រៀបកន្លែងនេះมันធំហ៎ ណែហើយធំជាងកដៃខ្ញុំទៀត នេះ ខ្ញុំនិយាយកដៃនិយាយកពួនដៃបងប្អូននេះ ធំជាងកដៃ ពួនដៃខ្ញុំធំជាងតែកដៃខ្ញុំ ទួ ទូចជាង តែកាឡាហ្នឹងឯណា អូអែវ ដល់ អើយ ហើយ ម៉ែខំសេរី តែគោ1គីឡូដូចបងប្អូន ឲ្យស្លឹកមើលមងយើងមើលមងយើងមើលមងបង មើលប្រឡងហ่ะ3បកគោដួលអស់នេះ ប្លង់ហ្នឹងស៊ី4ពោះហើយមេមេ ប្រឡងស៊ី4ពោះហើយមើលព្រៃបាយបាយហ្នឹងអូយជាតិទៀតហើយ ជាតិណាបងប្អូន អែមមកហ៎ ភើបយករំភើបយករដងបានប៉ុណ្ណាមួយថ្ងៃ3វិញអត់សូវរំភើបវាអានេះដែរអានេះវាធំរដងទុយទុយអានេះវាធំស្មាត់យើងចាប់ក្បាលអូកាចហ៎ពងពេញកម្លាំងហើយបងប្អូនបានហើយចាំមើលតិចទៀតខ្ញុំចាប់ឲ្យមើលម្ដង នេះមេអើយកន្លែងសើមិញអែមអែមអែមបានអូប៉ុនសើមិញដែរអូត្រូវតានេះ ដាក់ដៃឃើញណហ្នឹង ធំហ៊ុនគេ អូដាក់បានមើលសំណងនេះសំណងចាប់ អែមមកដល់ រងចូល ដល់ហើយដល់ហើយដល់ អាមួយនេះយ៉ាយ៉ាយ៉ា ឱកាសហ្នឹង ដល់ឡាភ័ក្រអើយអា3គីឡូជាងអូនអើយមួយនេះធំមកមើលនេះមកចាក់ចង់ជុំនេះនេះមកលេងរាំងភ្លៀងលេងដើរប្រហើយបងអាណាដឹងហើយមកមើលចោលហ្នឹងអត់ចាប់អារម្មណ៍ថាវាដើរជួយមកមកមើលកម្លាំងមើលវារុំអានេះវាក៏គេដៃអានេះយើងប្រកាន់កបើសកាចាស់ប្រកាន់ក្បាលអានេះប្រកាន់ដៃបើសិនជាយើងប្រកាន់ក្បាលកាចាស់ប្រកាន់ក្បាលអានេះប្រកាន់កកបើសិនយើងកាន់កកវាវាក៏គេប្រហើយអញ្ចឹងមានតែវិធីយ៉ាងចាស់ អត់អីយ៉ាតែមានទឹក អត់ដល់មួយទឹកទៀត នៅដឹងថាចាំមកមើលហ្នឹងឯងលើរាំងភ្លៀងចូលមែនចូលទាំងយប់វាអានេះវាអាចដើរខ្ទង់ល្បាក់ភ្លៀងភ្លៀងហ្មងម៉ោង5ម៉ោង6បាទហ្នឹងវាដើរហើយអាសត្វនេះវាដើរចឹងឯងខ្ញុំដឹងម៉ោងវាដើរដែរអញ្ចឹងយើងដាក់ម៉ោងតែយើងដឹងម៉ោងវាយោយោអូមួ ជុំមកលឿងតឡៃឡែ អូ បាទពិធី មើលខ្ញុំមើលសិនថយកាត់អត់បើថយកាត់ថយបើថយមិនកាត់ទេមានតែវិធីម្យ៉ាងគឺកាត់កាឡាតែខ្ញុំមើលសិនថយកាត់អត់អាចនឹងថយថយកាត់តែតប្រើពីរអ្នកជួយកាន់ក្បាលមួយ អឺធីងាក អឺបាដោយសារវាធំពេកហើយមើលវាកម្លាំងណាអាចចូល3គីឡូជាងហើយកាឡា4កន្លះឥឡូវយើងដោះចេះប្រយទៅដឹងចេញអត់ទេបើថាមិនចេញមានតែកាត់កាឡានេះយើងមើលសិនមើលស្ថានភាពសិនចេញតែប្រើពេល ស៊ីម៉ោងហ៎ ស៊ីម៉ោងហើយអត់បានយកអីមកទៀតមានតែវិធីម្យ៉ាងគឺដោះហ្នឹងឯងចូលមកមើលវិរុទ្ធខ្ញុំសុំខាងវិរុទ្ធនេះដល់នេះសង្សារចាស់ នេះសង្សារចាស់សង្សារថ្មី សង្សារថ្មី សង្សារចាស់តស្អែក សង្សារចាស់ស្អែក ខ្ញុំយ៉ាងមកក្បាលសង្សារ មើល ពិធី សង្សារសង្សារចាស់ខ្ញុំតាមរយូរហើយអូនសម្លាញ់បងស្រឡាញ់អូន បាទបងចង់យកអូនទៅបោះតង់ជាមួយក្នុងព្រៃ បោះតង់មួយណា បងតាមជាតិជួយកាន់នេះមើល អឺអូខេអូខេ មើលមើល ពឹងបងធម្មជាតិទៀតណាមើលដាក់ពិលបងធម្មជាតិរត់តាស្រុកបងធម្មជាតិនេះម្ដងហើយ អូខេអូខេ កុំតន់។